កៃដេកមិននាំមកជួយទស្សនាដោយបាទ The Beatles អឺកាបាកាស៊ូហ្គាស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមឌីអូហេដើរទៅឲ្យឆាប់ឡើងទៅហេរ៉ាហេចង្រៃហេរ៉ាបងដនបងដនបងដនបងខ្ញុំសុំបងដោះលែងខ្ញុំទៅណាដោះលែងបងខ្ញុំទៅបងដោះលែងហ៎អាវ៉ាន់ឌីលើកមុនអញឲ្យពួកឯងរួចខ្លួនតែលើកនេះអញមិនឲ្យឯងរួចខ្លួនទេអញសម្រាប់ពួកឯងឥឡូវនេះបងដនកុំអសោះបងដនឈប់សិនឯងគាត់អញធ្វើអីកុំតន់សម្រាប់ពួកគេអីយកពួកគេពួកជាល្បែងលេងជាមួយទលីសិនទៅបងជាជោគនេះធ្វើជាខ្មាំងសិនអូយអាចឲ្យបងនេះបងបងនេះនាងភិរារឹតអត់ឈប់សិនបងកុំធ្វើអញ្ចឹងដាក់នាងអីល្បងព្រោះនាងកំពុងតែមានផ្ទៃពោះបើសិនជាគេស្លាប់ទៅយើងលេងបានលេងល្បែងជាមួយប៉ូលីសទៀតហើយល្បងល្អតាទុកឲ្យវិងប់ដោយសារក្រុមកំភ្លើងប៉ូលីសចុះអាឌីពេលនេះអញឈ្នះអញហើយអញមានថ្ងៃឈ្នះអញបានទេអាឡុចកាញ់ឯងបានទៅសារភាពប្រាប់ប៉ូលីសហើយមិនក៏ពេលនេះឯងមកនៅជាមួយអញទៅវិញណែលបងខ្ញុំខកហើយលបងអាឡេវាចង់ចូលសារភាពអឺណែហើយគេចង់ក្បត់លបងប៉ុន្តែខ្ញុំទ្រាំមិនបានតែនៅពេលនេះខ្ញុំបានសម្លាប់អាឡេបាត់ហើយលបងហើយខ្ញុំគេចខ្លួនពីប៉ូលីសយ៉ាងលំបាកខ្ញុំគិតថាមានតន័យជាមួយលបងទេដែលស្មោះត្រង់ជាមួយខ្ញុំពីមុនឯងក្បត់នឹងអញពេលនេះឯងមករកអញឯងចង់អញបាញ់ក្បាលឲ្យបែកមែនទេហ៎លបងទោះបីជាយ៉ាងណាក៏ខ្ញុំសុកចិត្តរត់កាត់គាត់កំភ្លើងដើម្បីមកជួបបងដែរគឺខ្ញុំស្មោះត្រង់ជាមួយបងណាតែបើបងដាច់ចិត្តសម្លាប់ខ្ញុំខ្ញុំក៏ព្រមទទួលដែរបងឡងអញទុកចិត្តឯងម្ដងចុះទៅចុះអញចង់ទៅរកប៉ូលីសអញចង់លីលបាញ់ជាមួយប៉ូលីសបន្តិចបាត់លបងអញ្ចឹងខ្ញុំទៅហើយណាយ៉ាងម៉េចដែរអ្នកប្រុសឌីត្រែងមកដល់
េតនាជាមួយពួកឯងនេះអញខត់ពួកឯងពួកឯងចង់សម្លាប់ពួកឯងដោយផ្ទាល់ដៃអាចឹងហើយឡើងជួយឯងលើឡើងលើធ្វើបែបនេះបាច់ចង់សម្លាប់សម្លាប់ខ្ញុំចង់ស្លាប់ហ៎បាញ់សម្លាប់តែពីរអ្នកតែម្ដងបងវ៉ាន់ឌីបងវ៉ាន់ឌីលុចស្រាប់ខ្ញុំសិនណារួចចូលវាយ៉ាងម៉េចអ่ะពួកយើងមិនស្ដារជីវិតទេប៉ុន្តែពួកយើងសូមស្លាប់ដោយឆ្អែតពោះសិនបានទេអត់ពួកយើងបានហូបបាយឆ្អែតផងអាយឈួតទេអាយនេះដែលសំណុំពូអញ្ចឹងនេះបាយនេះគឺសម្រាប់អាយមិនមែនសម្រាប់ពូអាយទេអាយព្រោះតែដឹងហើយទៅមិនក៏មិនស៊ីទៅស៊ីទៅមិនក៏មិនស៊ីទៅបងវ៉ាន់ឌីស៊ីទៅមិនក៏មិនស៊ីទៅស្រស់ស្អាតណាស់តើណោះអញ្ចឹងហើយតាបានជិះប្អូនខ្ញុំទ្រាំបានបែបនេះអលិនអត់ឆាប់ឡើង